សូមគោរពនឹងជំរាបសួរទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាក៏ដូចជាសូមស្វាគមន៍ជាថ្មីវិលមកជួបគ្នាជាមួយនឹងប្រុសឯម្ដងទៀតហើយ។ OK ហើយខ្ញុំក៏សូមអធ្យាស្រ័យខ្លាំងមែនទែនដែលបានធ្វើវីដេអូយូរណាស់មកហ្នឹងណា។ OK គឺថាខ្ញុំមានបញ្ហាផ្ទាល់ខ្លួនខ្លះហើយក៏មិនសូវមានពេលទៅណែដែរអ្នកនរគ្នា។ OK ឥឡូវនេះគឺខ្ញុំនឹងចាប់ដើមមកធ្វើជាមួយនឹងវីដេអូឡើងវិញហើយ។ OK អញ្ចឹងមុនចូលមកកាន់វីដេអូរបស់យើងអប្រូដែលជាសមាជិកថ្មីកុំភ្លេចជួយបំពេញលេខកូដណែនាំដែលខ្ញុំបានដាក់នៅខាងលើអេក្រង់នោះផង។ OK ហើយសម្រាប់ការបំពេញលេខកូដណែនាំហ្នឹងមិត្តភ័ក្តិទាំងអស់គ្នាគ្រាន់តែចូលមកកន្លែងទទួលកាក់ហ្នឹងមក។ OK ហើយមិត្តភ័ក្តិទាំងអស់គ្នាគ្រាន់តែកលេចមើលទៅខាងលើរបស់កន្លែងបេសកកម្មប្រចាំថ្ងៃគេនឹងដាក់ថាបេសកបំពេញលេខកូដណែនាំ។ OK នៅអញ្ចឹងមិត្តភ័ក្តិទាំងអស់គ្នាគ្រាន់តែដាក់លេខកូដដែលខ្ញុំបានដាក់ខាងលើផងទៅហ្នឹងហើយអរគុណខ្លាំងមែនទែនសម្រាប់ការជួយពីអ្នកនរគ្នា។ OK ឥឡូវយើងចូលមកកាន់វីដេអូរបស់យើងវិញ។ OK ថ្ងៃហ្នឹងគឺខ្ញុំនឹងបង្ហាញតទៅជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីថ្នោតថាយើងធ្វើម៉េចទៅយើងអាចរកលុយបានលឿនក្នុងរយៈពេលតែមួយថ្ងៃយើងអាចរកបានរហូតដល់5ដុល្លារឡើងទៅអញ្ចឹងណា។ OK ហើយក៏មាន comment pro ម្នាក់គាត់បាន comment តទៅជាមួយនឹងថាកាក់ហ្នឹងគឺមិនយើងដកបានអញ្ចឹង។ OK ហ្នឹងហើយខ្ញុំនឹងបង្ហាញក្នុងវីដេអូនេះតែម្ដង។ OK ឥឡូវតកតងជាមួយនឹងការរកលុយជាមួយនឹងកម្មវិធីថ្នោតហ្នឹងអញ្ចឹងការរកលុយជាមួយកម្មវិធីនេះគឺយើងត្រូវការសន្សំកាក់ហើយយើងបដូរជាលុយប៉ុន្តែការ update នៅ version ថ្មីហ្នឹងគឺគេអត់ចាំបាច់ឲ្យយើងធ្វើការបដូរលុយទេទេជួនទៅគេបានដកជាមួយនឹងមុខងារនៃការដូរកាក់ហ្នឹងដូរកាក់ទៅជាលុយនឹងបានហើយអញ្ចឹងសម្រាប់ការដកលុយអ្នកគ្នាគ្រាន់ចុចទៅលើនេះដកកាក់មាសហ្នឹងមក។ OK អញ្ចឹងគឺនឹងលោតចេញទម្រង់បែបហ្នឹងហើយអញ្ចឹងនេះគឺជា version ថ្មីអ្នកគ្នាគឺ update យូរហើយតែខ្ញុំបានចេញវីដេអូបង្ហាញអញ្ចឹងណា។ OK ហើយទឹកប្រាក់ខ្ញុំគឺមានចំនួន15ដុល្លារហើយគេបានបង្ហាញក្នុងហ្នឹងហើយគឺ10000កាក់ស្មើនឹង1ដុល្លារ។ OK អញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ដកទៅតាម ABA យើងអាចចុចទៅនេះបាននេះយើងគ្រាន់តែចុចទៅលើតំបន់ពិសេសរបស់ ABA មកយើងចុចនេះគេដាក់ថា10ដុល្លារស្មើនឹង100,000កាក់30ដុល្លារគឺ300,000កាក់អញ្ចឹងមុខងារដែលបដូរកាំងគឺគេបានលុបចោលអញ្ចឹងយើងឲ្យតែមានកាក់គ្រប់យើងគ្រាន់តែចុចទៅលើនឹងមកគឺយើងដាក់ជាមួយនឹងគណនីរបស់យើងមកបើសិនបើគណនី ABA យើងដាក់គណនី ABA ចូលមកគឺយើងធ្វើតាមហ្នឹងទៅបានហើយប៉ុន្តែដោយសារតែខ្ញុំអត់មានគណនី ABA ទេអញ្ចឹងខ្ញុំអត់ដកតាម ABA ទេ។ OK ហើយមួយទៀតហ្នឹងគឺខាងក្រោមហ្នឹងអញ្ចឹងដកភ្លាមអញ្ចឹងដកភ្លាមហ្នឹងគឺវាមានមុខងារច្រើនសម្រាប់ការដកអញ្ចឹងណា។ OK យើងចុចទៅលើនឹងមកដល់ពេលយើងចុចនេះដើម្បីជ្រើសគណនីដកប្រាក់នេះគេរៀងស្អកកូនតិច។ OK ហើយយើងចុចដើម្បីនឹងឲ្យជ្រើសគណនីហ្នឹងមកគឺយើងអត់ទាន់មានទេអញ្ចឹងអ្នកគ្នាគ្រាន់ចុចទៅបន្ថែមជាមួយនឹងគណនីមក។ OK អញ្ចឹងពេលដែលអ្នកគ្នាបន្ថែមគណនីអ្នកគ្នាគ្រាន់តែបំពេញតាមនឹងមកហើយយើងជ្រើសរើសមកអ្នកគ្នាចង់ដាក់តាម MP ក៏បានបើ MP ហ្នឹងគឺគេអត់មានកាត់ថ្លៃសេវាទេខ្ញុំទៅកាត់ថ្លៃសេវាគឺមានតែវិញទេអ្នកទាំងអស់គ្នា។ OK ហើយសម្រាប់ ABA វិញគឺនៅមានគឺមានទាំងអស់ហ្នឹងមានច្រើនមែនតើអ្នកនេះអាចដកតាម MP គឺអាហ្នឹងគឺដកលុយលឿនមែនតើខ្ញុំទៅ MP ហ្នឹងគឺមានលក្ខណៈថាជាកម្មវិធីដែលភ្ជាប់គ្នាជាមួយនឹងនេះហ្មងណាជាមួយកម្មវិធីថ្នោតហ្នឹងអញ្ចឹងសម្រាប់ការដកលុយឯងគឺដកលុយតាម MP ហ្នឹងគឺដកលុយលឿនមែនតើគឺដកលុយលះអញ្ចឹងណាហើយបើតាមវិញវិញវារយៈពេលវាចាប់ពី3ថ្ងៃទៅ3ថ្ងៃអីគឺគេផ្ញើមកឲ្យឯអ្នកគ្នាបើ ABA គឺខ្ញុំអត់ដែរដឹងទេប៉ុន្តែអានេះគេនេះគេសម្រាប់ថ្លៃសេវាគេគឺគេកាត់ចំនួន10សេនសម្រាប់វិញ។ OK ហើយឥឡូវតើតងជាមួយនឹងការរកលុយជាមួយកម្មវិធីខាត់ហ្នឹង។ OK ខ្ញុំនឹងបញ្ជាក់នៅកន្លែងនេះបន្តិច។ OK គ្រាន់ចុចមកកន្លែងទទួលកាក់មកដើម្បីរកកាក់បានលឿន។ OK អញ្ចឹងសម្រាប់ការរកកាក់បានលឿនបែបពីកម្មវិធីឆ្នោតហ្នឹងអ្នកនរគ្នានឹងត្រូវតែធ្វើបែបនេះកន្លែងបេសកកម្មប្រចាំថ្ងៃហ្នឹងខ្ញុំទៅគឺវាមានចំនួន6បេសកកម្មឲ្យយើងធ្វើទី1នោះគឺយើងណែនាំមិត្តភ័ក្តិអញ្ចឹងគឺយើងទទួលបានចំនួន2600កាក់។ OK ហើយចំនួនដែលយើងអាចណែនាំបានហ្នឹងគឺចំនួន66នាក់យល់ទៅមួយថ្ងៃយើងអាចរកបាន66នាក់ហ្នឹងគឺយើងរយៈពេលតែមួយទឹកអីយើងអាចបាន4ទៅ10ទៅ20ដុល្លារហ្នឹងគឺទូហ្នឹងហើយសម្រាប់ការមើល ad ហ្នឹងគឺនៅពេលដែលយើងចុចទៅលើហ្នឹងមក។ OK បើសិនបើវាមានការផ្សាយពាណិជ្ជកម្មគឺវានឹងលោតជាលក្ខណៈពាណិជ្ជកម្មលើនៅខាងលើអេក្រង់យើងតែម្ដងណា។ ហើយយើងមើលចំនួន15ដងទៅគឺយើងនឹងទទួលបានចំនួនហ្នឹងហើយ50កាក់ហ្នឹងហើយយើងទៅម្ដងយើងបាន50កាក់អញ្ចឹងយើងអាចយក15គុណ50ទៅអ្នកនរគ្នានឹងឃើញចំនួនដែលអ្នកនរគ្នានឹងទទួលបាននេះហើយមួយទៀតនោះគឺនៅកន្លែងនេះទៀតគឺអានព័ត៌មានអញ្ចឹងអានព័ត៌មានអ្នកអាចចូលទៅមើលអានព័ត៌មានផ្សេងៗទៅនេះដូចជាព័ត៌មានអីចឹងអ្នកអាចចូលទៅគ្រាន់ចុចទៅលើហ្នឹងទៅហើយអាននេះគឺវាលោតផ្ទាំងបែបនេះមកហើយអូខេឥឡូវខ្ញុំចុចទៅមើលហ្នឹងអូខេអញ្ចឹងគឺយើងលោតរូបកាដូនេះមកអ្នកគ្នាអញ្ចឹងរូបកាដូហ្នឹងគឺរយៈពេលវាអ្នកគ្នាអាចចុចទៅលើហ្នឹងទៅអូខេគឺវារយៈពេលវានេះអ្នកគេចាំឲ្យវាពេញទៅដល់ពេលដែលកាដូនឹងពេញគឺវានឹងលោតចំនួនកាក់ឲ្យយើងឯងអូខេឥឡូវខ្ញុំនឹងចាំឲ្យកាដូនឹងពេញសិនហើយអ្នកគេអាចមើលចំនួនដែលគេតាមគេកំណត់អីចឹងណាពេលដែលគេមើលតាមហ្នឹងហើយគឺអាចបានកាក់ហ្នឹងឯងអូខេអូខេវាយូរបន្តិចអ្នកគ្នាយើងអាចមើលចំនួននាទីដែលគេបានដាក់មកគឺឃើញហើយអូខេនេះគឺចំនួននាទីគេដាក់គឺចំនួន35វិអូខេហើយយើងអាចមើលទៅបើសិនអ្នកនរគ្នាចង់បានលុយលឿនអញ្ចឹងណាអូខេហើយមើលវីដេអូវិញអ្នកគ្នាអាចមើលចំនួនតាម30ដែរហើយអាចទទួលបាន20កាក់អញ្ចឹងមួយវីដេអូយើងអាចទទួលបាន20កាក់ហើយចំនួនការអត្ថបទជូនដំណឹងអញ្ចឹងគឺបានច្រើនគឺវាចំនួន88កាក់ប៉ុន្តែអាហ្នឹងគឺបានតែម្ដងទេក្នុងរយៈពេលមួយថ្ងៃអូខេអញ្ចឹងគឺតែចេះនៅពេលដែលមានការផ្ញើសារជាលក្ខណៈថានៅផ្ញើសារមកអស់គ្នាខាងលើនេះអញ្ចឹងគេដាក់ផ្ញើសារនេះដូចបែបនេះអញ្ចឹងគេជាលក្ខណៈថាព័ត៌មានអីផ្ញើមកអញ្ចឹងណាអ្នកគេគ្រាន់ចុចទៅលើហ្នឹងទៅគឺអ្នកគេចូលទៅអានទៅគឺអ្នកគេនឹងទទួលបានកន្លែងហ្នឹងហើយហើយការចែករំលែកហ្នឹងអស់គ្នាគ្រាន់ធ្វើការចែករំលែកនៅព័ត៌មានអ្វីមួយក្នុងកម្មវិធីខ្នោតទៅកាន់មិត្តភ័ក្តិនៅខាងក្រៅរបស់អ្នកគ្នាដូចជាយើងតាម Messenger ឬក៏តាម Facebook អញ្ចឹងនៅពេលដែលគេបានចុចចូលអានទៅនោះយើងនឹងទទួលបានចំនួនកាក់88កាក់ហ្នឹងហើយអូខេអញ្ចឹងខ្ញុំទៅគឺការហៅកាក់គឺវាអត់ទៅអីពិបាកប្រហែលទេក្នុងកម្មវិធីហ្នឹងខ្ញុំទៅអាស្រ័យលើអ្នកអស់គ្នាមានការព្យាយាមអញ្ចឹងណាអូខេហើយខ្ញុំទៅវីដេអូក៏វាមានប៉ុណ្្នឹងដែរហើយឥឡូវខ្ញុំសូមបញ្ជាក់កន្លែងនេះបន្តិចតោះជាមួយនឹងការណែនាំមិត្តភ័ក្តិអញ្ចឹងការណែនាំមិត្តភ័ក្តិហ្នឹងគឺបានច្រើនជាងគេអូខេហើយគឺយើងទទួលបានចំនួន2600កាក់ប៉ុន្តែក្នុងនោះគឺគេបែងចែកជា5ថ្ងៃថ្ងៃទី1គឺយើងទទួលបានចំនួន288កាក់ទី2គឺយើងទទួលបាន188កាក់ទី3 188ទី4គឺ88កាក់ហើយថ្ងៃដែលយើងបានច្រើនជាងគេគឺថ្ងៃទី5អញ្ចឹងបើសិនបើយើងណែនាំមិត្តភ័ក្តិបាន66នាក់ក្នុងរយៈពេលមួយថ្ងៃហ្នឹងអញ្ចឹងបើសិនបើគាត់បើកនៅថ្ងៃទី5ហ្នឹងគឺយើងទទួលបានច្រើនមែនទែនអ្នកគ្នាអាចគិតទៅយកចំនួនប៉ុណ្ណាអ្នកថ្ងៃទី5ហ្នឹងទៅគុណនឹង66នាក់ហើយថាតែយើងបានចំនួនប្រហែលកាក់អូយគឺបានច្រើនមែនទែនគ្រាន់តែ10នាក់អ្នកអាចទទួលបានចំនួន12000កាក់អូខេអញ្ចឹងវាអាចទៅយើងអាចចិត្តបានលបាក់ចិត្តនេះគេចិត្ត5ដុល្លារអីចឹងណាអញ្ចឹងទៅគឺ5ដុល្លារឡើងគាត់តែប៉ុណ្្នឹងថ្ងៃទី5បើសិនបើយើងតែនៅបានច្រើនណាអូខេហើយហ្នឹងហើយវីដេអូខ្ញុំក៏វាមានប៉ុណ្្នឹងហើយអញ្ចឹង fly ខ្លាំងមែនទែនសម្រាប់ការនិយាយទៅវាមានខុសឆ្គងអញ្ចឹងហើយហ្នឹងហើយដោយសារតែខ្ញុំផ្ដាស់ស្នាយផងហើយពិបាកនិយាយបន្តិចអ្នកអរគ្នាហ្នឹងហើយជា fly ខ្លាំងមែនទែនអូខេអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដានរបស់អ្នកអរគ្នារហូតមកដល់ចប់នៅចប់វីដេអូហ្នឹងអូខេអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតខ្ញុំនឹងព្យាយាមធ្វើវីដេអូបានច្រើនហើយនឹងប្រាប់ពីវិធីជាច្រើនទៀតនៅក្នុងកម្មវិធីហ្នឹងអូខេអញ្ចឹងអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាវីដេអូនេះរហូតមកដល់ចប់អូខេថ្ងៃជម្រាបលាជួបគ្នាវីដេអូក្រោយទៀត Tell me pretty lies, look me in the face, tell me that you love me.